ជំរាបសួរខ្ញុំបាទឈ្មោះលឹមសុគន្ធតារាជាគ្រូបង្រៀនថ្នាក់ទី6នៃសាលាបឋមសិក្សាអនុវត្តរាជធានីសួស្ដីកូនកូនសិស្សានុសិស្សទាំងអស់ជាទីស្រឡាញ់តើកូនទាំងអស់គ្នាសុខសប្បាយដែរឬទេកូនតែចំណាយលោកគ្រូលោកគ្រូសុខសប្បាយជាធម្មតាទេហើយលោកគ្រូក៏សង្ឃឹមថាកូនទាំងអស់គ្នាសុខសប្បាយដូចជាលោកគ្រូដែរដែលជឿជាក់ថាកូនបានអនុវត្តតាមវិធានការសុខភាពមួយចំនួនរបស់ក្រសួងសុខាភិបាលយើងដែលបានលោកបានណែនាំមកដូចជាណាការរក្សាគម្លាតសុខភាពចម្ងាយ1ម៉ែត្រកន្លះពីគ្នាការពាក់ម៉ាស់ឲ្យបានត្រឹមត្រូវនៅពេលដែលកូនចេញទៅខាងក្រៅការលាងដៃនិងសាប៊ូអាកុលជែលបានញឹកញាប់បាទក្នុងកម្មវិធីរៀនពីចម្ងាយរបស់លោកគ្រូកូនទាំងអស់គ្នាអាចរៀនជាមួយលោកគ្រូបានតាមរយៈបណ្ដាញផ្សព្វផ្សាយមួយចំនួនដូចជា Facebook ជាផ្លូវការរបស់ក្រសួងអប់រំបាទទូរទស្សន៍តតក2 Wiki TV Cambodia តាមរយៈ YouTube ជាដើមបាទអរគុណកូនទាំងអស់គ្នាជួបលោកគ្រូថ្ងៃនេះលោកគ្រូនឹងនាំមកនៅមេរៀនភាសាខ្មែរមួយខ្លឹមសារទៀតគឺភាសាខ្មែរថ្នាក់ទី6អញ្ចឹងសូមកូនត្រៀមសម្ភារៈសិក្សាឲ្យបានគ្រប់គ្រាន់គឺសៀវភៅពុម្ពបាទសៀវភៅសរសេរប៊ិចបន្ទាត់ខ្មៅដៃជួរលុបក្រដាសព្រាងជាដើមណាកូនហើយក៏សូមឲ្យកូនចូលរួមដោយស្មារតីយកចិត្តទុកដាក់ក្នុងការរៀនសូត្រទៅកូនអាចទទួលបានចំណេះដឹងបាត់ប្រកាសច្បាស់លាស់បាទអញ្ចឹងលោកគ្រូទុកពេលបន្តិចឲ្យកូនរៀបចំសម្ភារៈបាទកូនទាំងអស់គ្នាត្រៀមសម្ភារៈសិក្សាបានគ្រប់គ្រាន់ហើយឬនៅកូនបាទលោកគ្រូសង្ឃឹមថាកូនរៀបចំរួចរាល់ហើយណាហើយសូមយកចិត្តទុកដាក់ក្នុងការរៀនសូត្រផងណាកូនបន្តទៅនេះលោកគ្រូចូលដល់ខ្លឹមសារមេរៀនរបស់យើងថ្ងៃមុនភាសាខ្មែរសំណេរតើយើងរៀនអំពីអ្វីកូនបាទអញ្ចឹងថ្ងៃមុនយើងរៀនអំពីការតែងកំកំណាប់ខ្លីណាកូនណាហើយកិច្ចការរបស់កូនគឺការតែងកំណាប់បទពាក្យ7បាទអញ្ចឹងកូនធ្វើកិច្ចការរួចរាល់ហើយឬនៅកូនអាថ្ងៃមុនយើងបានតែងរួមគ្នារួចរាល់ហើយណាតែលោកគ្រូឲ្យកូនធ្វើនៅផ្ទះគឺសរសេរសម្រេចតែម្ដងលោកគ្រូសង្ឃឹមថាកូនធ្វើរួចរាល់ណាហើយកិច្ចការនេះសូមកូនយកទៅជូនលោកគ្រូអ្នកគ្រូប្រចាំថ្នាក់របស់កូនឲ្យលោកពិនិត្យកែដាក់បន្ទុកឲ្យកូនណាកូនណាបាទដល់ឡៃលោកគ្រូសូមរំលឹកកូនបន្តិចមើលការតែងកំណាប់ថ្ងៃមុនណាកូនបាទបទពាក្យ7របស់យើងតើកំណាប់បទពាក្យ7ក្នុងមួយវគ្គមានប៉ុន្មានឃ្លាហើយក្នុងមួយឃ្លាមានប៉ុន្មានព្យាង្គកូនបាទសង្ឃឹមថាកូនចាំបានណាកូនណាព្រោះកូនចេះដល់តែងទៅហើយណាអញ្ចឹងកំណាប់បទពាក្យ7របស់យើងក្នុងមួយវគ្គមាន4ឃ្លាហើយក្នុងមួយឃ្លាវាមាន7ព្យាង្គណាកូនណាបាទមាន7ព្យាង្គហើយវាជួនយ៉ាងម៉េចដែរកូនជួនក្នុងវគ្គណាជួនដូចម្ដេចខ្លះព្យាងណាជួននឹងព្យាងណាបាទកូនកំភ្លេចណាកូនណាបាទគឺព្យាងទី7ណាព្យាងទី7នៅក្នុងឃ្លាទី1ត្រូវជួនជាមួយនឹងព្យាងទី4នៅក្នុងឃ្លាទី2ណាកូនណាបាទហើយនឹងព្យាងទី7ណាព្យាងទី7នៅក្នុងឃ្លាទី2ហ្នឹងត្រូវជួននឹងព្យាងទី7នៅក្នុងឃ្លាទី3ហើយជួននឹងព្យាងទី4នៅក្នុងឃ្លាទី4ផងណាកូនណាកុំភ្លេចណាកូនណាគឺយើងជួនអញ្ចឹងណាព្យាងទី7នៅក្នុងឃ្លាទី1ជួននឹងព្យាងទី4នៅក្នុងឃ្លាទី2បាទហើយព្យាងទី7ណានៅក្នុងឃ្លាទី2ជួននឹងព្យាងទី7នៅក្នុងឃ្លាទី3ព្រមទាំងជួននឹងព្យាងទី4នៅក្នុងឃ្លាទី4ផងទាំងអស់នេះគឺយើងជួនបាទជួនក្នុងវគ្គបាទជួនក្នុងវគ្គដោយឡែកគឺជួនឆ្លងវគ្គយ៉ាងម៉េចដែរកូនជួនត្រង់ណាកូនណាបាទជួនឆ្លងវគ្គគឺព្យាងទី7ណានៃឃ្លាទី4របស់វគ្គទី1ជួននឹងព្យាងទី7របស់ឃ្លាទី2នៃវគ្គទី2បាទអរគុណកូនទាំងអស់គ្នាកុំភ្លេចកូនណាអានេះគឺយើងជួនឆ្លងវគ្គបាទតោះឥឡូវម៉ោងនេះលោកគ្រូនឹងបន្តខ្លឹមសារផ្នែកសំណេរមួយខ្លឹមសារទៀតអញ្ចឹងកូនត្រៀមដើម្បីរៀនជាមួយលោកគ្រូបាទឲ្យយកចិត្តទុកដាក់បាទមេរៀននៅថ្ងៃនេះភាសាខ្មែរថ្នាក់ទី6មេរៀនទី2ក្តីសង្ឃឹមរបស់កុមារសំណេរការរៀបព្រឹត្តិការណ៍រឿងតាមលំដាប់
បាទសិភៅរបស់កូនគឺទំព័រទី25បាទមេរៀននេះដែរគឺមានវត្ថុបំណងឲ្យសិស្សអាចពិនិត្យសង្កេតនៃព្រឹត្តិការណ៍ហើយរៀបចំខ្លឹមសារនៃព្រឹត្តិការណ៍ទាំងនោះតាមលំដាប់លំដោយនៃសាច់រឿងបានត្រឹមត្រូវបាទតោះកូនទាំងអស់គ្នាអញ្ចឹងតើការរៀបព្រឹត្តិការណ៍នៃរឿងតាមលំដាប់មានន័យថាម៉េចទៅកូនបាទការរៀបព្រឹត្តិការណ៍រឿងតាមលំដាប់លំដោយមានន័យថារៀបណាព្រឹត្តិការណ៍របស់រឿងឲ្យត្រឹមត្រូវទៅតាមសាច់រឿងណាតើព្រឹត្តិការណ៍ណាមុនព្រឹត្តិការណ៍ណាក្រោយណាគឺយើងត្រូវពិនិត្យសង្កេតណាហើយរៀបចំឲ្យបានត្រឹមត្រូវបាទតោះអញ្ចឹងយើងចូលដល់ខ្លឹមសាររបស់យើងណាកូនគឺចំណុចកក្នុងមេរៀននេះយើងមាន2ចំណុចកនិងខអញ្ចឹងយើងចាប់ផ្ដើមចំណុចកជាមុនបាទកូនមើលបណ្ដាណាកូនបាទតោះឡើយលោកគ្រូរៀបចំរួចហើយសូមកូនអានជាមួយលោកគ្រូទាំងអស់គ្នាកចូលអានលបះខាងក្រោមរួចដាក់លេខក្នុងប្រអប់ខាងមុខលបះឲ្យបានត្រឹមត្រូវតាមលំដាប់ព្រឹត្តិការណ៍នៃរឿងមេមន់និងកូនទាបាទម្ដងទៀតកចូលអានលបះខាងក្រោមរួចដាក់លេខក្នុងប្រអប់ខាងមុខលបះឲ្យបានត្រឹមត្រូវតាមលំដាប់ព្រឹត្តិការណ៍នៃរឿងមេមន់និងកូនទាបាទយ៉ាងម៉េចដែរកូនយល់ដែរឬទេថាកិច្ចការឲ្យកូនធ្វើអ្វីកូនបាទណាគឺត្រូវឲ្យកូនអានលបះបាទនេះមានលបះនៅក្នុងហ្នឹងណាកូនណាបាទអានលបះទាំងអស់នេះរួចហើយកូនធ្វើអ្វីបាទគឺកូនត្រូវដាក់លេខណានៅក្នុងប្រអប់បាទនៅខាងមុខលបះនេះគឺមានប្រអប់កូនត្រូវដាក់លេខឲ្យបានត្រឹមត្រូវតាមលំដាប់លំដោយនៃសាច់រឿងណាគឺរឿងមេមន់និងកូនទាបាទអញ្ចឹងកូនយល់ហើយតោះបន្ទាប់ទៅនេះយើងអានលបះទាំងអស់នោះបាទទី1មានមេមន់1ក្រាបពងទាបាទបន្ទាប់ទៀតពេល1វានាំកូនដល់មាត់ត្រពាំងទឹកបាទបន្ទាប់មកទៀតកូនទានាំគ្នាចុះហែលទឹកលេងកំសាន្តបាទបន្ទាប់មកទៀតដល់ពេលកូនញាស់មេមន់នាំកូនចុះមកដីបាទបន្ទាប់មកទៀតមេមន់បណ្ដើកូនរកចំណីក្នុងទីធ្លាបាទវារត់ឆ្លេឆ្លាងហៅកូននៅមាត់ត្រពាំងមេមន់បារម្ភខ្លាំងណាស់ខ្លាចកូនលង់ទឹកកូនទាលេងទឹកស្កប់ស្កល់ដល់ពេលប្រលប់នាំគ្នាឡើងមកត្រសិលក្រោមស្លាបមេពេលណាកូនដើរបែកឆ្ងាយពីគ្នាមេមន់ហៅកូនឲ្យមកជុំគ្នាវិញ10មេមន់ខឹងណាស់ស្ដីបន្ទោសហើយបង្ខំកូនឲ្យចូលក្នុងសំបុកវិញបាទកូនអានម្ដងទៀតណាកូនអាចអានម្ដងទៀតតោះអានជាមួយលោកគ្រូម្ដងទៀតចូលអានលបះខាងក្រោមរួចដាក់លេខក្នុងប្រអប់ខាងមុខលបះឲ្យបានត្រឹមត្រូវតាមលំដាប់ព្រឹត្តិការណ៍នៃរឿងមេមន់និងកូនទាបាទទី1មានមេមន់1ក្រាបពងទាបាទលបះទី2ពេល1វានាំកូនដល់មាត់ត្រពាំងទឹកលបះទី3កូនទានាំគ្នាចុះហែលទឹកលេងកំសាន្តលបះទី4ដល់ពេលកូនញាស់មេមន់នាំកូនចុះមកដីលបះទី5មេមន់បណ្ដើកូនរកចំណីក្នុងទីធ្លាលបះទី6វារត់ឆ្លេឆ្លាហៅកូននៅមាត់ត្រពាំងលបះទី7មេមន់បារម្ភខ្លាំងណាស់ខ្លាចកូនលង់ទឹកបាទលបះទី8កូនទាលេងទឹកស្កប់ស្កល់ដល់ពេលប្រលប់នាំគ្នាឡើងមកត្រសល់
ក្រោមស្លាប់មេរបស់ទី9ពេលណាកូនដើរបែកឆ្ងាយពីគ្នាមេមាន់ហៅកូនឲ្យមកជុំគ្នាវិញរបស់ទី10មេមាន់ខឹងណាស់ស្ដីបន្ទោសហើយបង្ខំកូនឲ្យចូលក្នុងសំបុកវិញបាទអរគុណកូនទាំងអស់គ្នាអញ្ចឹងកូនសង្កេតមើលនៅក្នុងរបស់ទាំងអស់នេះណាមានប្រអប់មួយនៅពីមុខគ្រប់របស់ទាំងអស់បាទដោយឡែករបស់ទី1និងរបស់ទី10គឺមានលេខរួចរាល់ហើយណាកូនណាបាទមានលេខរួចរាល់ហើយបាទន័យថារបស់នេះគឺលំដាប់លេខរៀងទី1ហើយរបស់នេះគឺលំដាប់លេខរៀងទី10ណាយើងមាន10របស់ហើយវានៅចុងខាងក្រោយគេអញ្ចឹងគឺត្រឹមត្រូវហើយដោយឡែកអ្វីដែលកូនត្រូវធ្វើនេះគឺចំនួន8ប្រអប់នេះណាកូនត្រូវពិនិត្យសង្កេតរួចហើយដាក់លេខរៀងណាដាក់លេខរៀងយ៉ាងម៉េចកូនគឺពី1ដល់10នេះអញ្ចឹងតើប្រអប់ណាមួយគឺលេខរៀងទី2លេខរៀងទី3ទី4ទី5ទី6ទី7ទី8និងទី59យ៉ាងម៉េចដែរកូនយល់បានដែរឬទេតោះឥឡូវលោកគ្រូទុកពេលបន្តិចឲ្យកូនធ្វើកិច្ចការនេះសំកូនគិតនៅលើក្រដាស់ព្រៀងរបស់កូនឲ្យហើយណាតើខ្លឹមសារប្រអប់ណាមួយលេខរៀងទី2ខ្លឹមសារណាមួយលេខរៀងទី3កូនគិតឲ្យហើយបាទបន្តិចទៀតយើងនឹងធ្វើរួមគ្នានៅលើក្រដាស់ខៀនហើយដើម្បីផ្ទៀងផ្ទាត់ការគិតរបស់កូនណាតើកូនគិតបានត្រឹមត្រូវដែរឬទេបាទអរគុណកូនព្យាយាមធ្វើបាទយ៉ាងម៉េចដែរកូនលំបាកដែរឬទេកូនអានខ្លឹមសារណាអានម្ដងហើយម្ដងទៀតអានមើលតើគួរតែខ្លឹមសារណាមុនខ្លឹមសារណាក្រោយណាពិសេសកូនគិតមើលណាបន្ទាប់ពីខ្លឹមសារទី1នេះណាមានមេមាន់មួយក្រាបពងទាអញ្ចឹងតើរបស់ណាមួយដែលគួរតែជាខ្លឹមសារបន្ទាប់ពីហ្នឹងណាបាទបើរឿងយើងឃើញរបស់លេខ2ហើយតើខ្លឹមសារណាទៀតដែលគួរតែបន្តពីហ្នឹងណាកូនមើលទៅតែវាស៊ីសង្វាក់គ្នាណាលំដាប់លំដោយបាទតើព្យាយាមណាកូនបាទលោកគ្រូសង្ឃឹមថាកូនបានណាធ្វើកិច្ចការនេះរួចរាល់ហើយណាដូច្នេះយើងចូលរួមទាំងអស់គ្នាជាមួយលោកគ្រូណាកូនណាដើម្បីឲ្យដឹងថាតើកូនធ្វើបានត្រឹមត្រូវឬទេបាទតើឥឡូវយើងពិនិត្យមើលរបស់ទាំងអស់គ្នា1មេមាន់មានមេមាន់1ក្រាបពងទាបាទតើក្នុងចំណោមរបស់ទាំងអស់នេះណាតើរបស់ណាមួយគួរតែជារបស់ទី2ដែលមានខ្លឹមសារបន្ទាប់ពីហ្នឹងកូនណាកូនមើលណាមានមេមាន់1ក្រាបពងទាបាទក្រាបពងទាណាពេល1វានាំកូនដល់មាត់ត្រពាំងតើគួរតែជាលេខរៀងទី2ដែរឬទេបាទកូនទៀនាំគ្នាចុះហែលទឹកលេងកំសាន្តតើយករបស់ហ្នឹងបានឬមិនបានណារបស់ណាមួយជាលេខរៀងទី2កូនមើលអាដល់ពេលកូនញាស់មេមាន់នាំកូនចុះមកដីបាទអញ្ចឹងតើរបស់ណាមួយគឺនៅលេខរៀងទី2កូនរកឃើញហើយនៅកូនបាទយើងមើលតើបន្ទាប់ពីមេមាន់ក្រាបពងទៀណាតើបើសិនជាកូនទាមិនទាន់ញាស់កូនមាន់មិនទាន់ញាស់ផងតើយើងអាចមានកូនទៅដើរលេងទេកូនពេលមួយកូនទាវានាំកូនទៅដល់ត្រពាំងមានទេកូនអាចបានទេបាទណាអញ្ចឹងផែជាមិនអាចទេណានេះអញ្ចឹងដល់ពេលកូនញាស់មេមាន់នាំកូនចុះមកដីបាទរបស់នេះអាចជារបស់ទី2បានដែរឬទេកូនក៏ពិនិត្យមើលបាទតើវាជារបស់ទី2ដែរឬទេបាទអញ្ចឹងយើងថារបស់នេះគឺជារបស់ទី2ណាមេមាន់មានមេមាន់1ក្រាបពងទាដល់ពេលកូនញាស់មេមាន់នាំកូនចុះមកដីបាទដូច្នេះលោកគ្រូទៅសេះលេខ2នៅក្នុងប្រអប់មួយនេះណាកូនបាទកូនទាំងអស់គ្នាដាក់លេខ2នៅក្នុងប្រអប់នេះដែរឬទេកូនបាទអញ្ចឹងលោកគ្រូដាក់លេខ2ណាបាទលេខ2ដល់ពេលកូនញាស់មេមាន់នាំកូនចុះមកដីបាទតើឥឡូវយើងបានប្រអប់ទី2ហើយលេខរៀងដែលខ្លឹមសារទី2តើខ្លឹមសារណាមួយទៀតដែលជាលេខរៀងទី3បាទយើងនៅសល់ណា1 2 3 4 5 6និង7ទៀតបាទកូនមើល
ណាកាលណាពេលដល់ពេលកូនញាស់មេមាន់នាំកូនចុះមកដីតើចុះមកធ្វើអីចុះទៅឯណាអញ្ចឹងហ៎កូនបាទនាំកូនចុះមកដីធ្វើអីបាទអញ្ចឹងមេមាន់កូនមាន់ហ្នឹងប្រហែលជាមេអាចនាំកូនមករកចំចំណីឲ្យនៅលើសំបុកអាចជាគ្មានចំណីអាហារទេអញ្ចឹងត្រូវការអាហារគឺចុះមកមកដីដូច្នេះហើយយើងមើលខ្លឹមសារបន្តតើជាលបាស់ទីប៉ុន្មានដែលត្រូវលេខរៀងទី3កូនបាទលោកគ្រូសង្ឃឹមថាកូនបានគិតរួចរាល់ហើយណាកូនណាអញ្ចឹងលោកគ្រូមើលនេះមេមាន់បណ្ដាលកូនរកចំណីក្នុងទីធ្លាបាទអញ្ចឹងឯងកូនចុះមកដីនេះគឺដើម្បីបណ្ដាលកូនណានាំកូនរកចំចំណីយ៉ាងម៉េចដែរកូនដល់កូនគិតថាលបាស់ហ្នឹងជាលបាស់ទី3ដោយលោកគ្រូដែរឬទេបាទសង្ឃឹមថាកូនបានគិតដូចលោកគ្រូដែរណាព្រោះកូនបានមើលខ្លឹមសាររួចហើយណាបានអានខ្លឹមសារពី3ដងហើយចុះលោកគ្រូសុំសរសេរលេខ3នៅក្នុងលបាស់មួយនេះបាទបាទមើលកូនសារលបងអាន3លបាស់ហ្នឹងសិនមើលតើវាខ្លឹមសារតគ្នាដែរឬទេកូនណាមានមេមាន់មួយក្រាបពងទាដល់ពេលកូនញាស់មេមាន់នាំកូនចុះមកដីមេមាន់បណ្ដាកូនរកចំណីក្នុងទីធ្លាបាទអញ្ចឹងយើងបាន3ហើយតោះតើលបាស់ណាមួយជាលបាស់លេខរៀងទី4យើងនៅសល់បាទ1 2 3 4 5 6បាទកូនអានមើលពេល1វានាំកូនដល់មាត់ត្រពាំងទឹកបាទតើបន្តពីខ្លឹមសារនេះត្រូវឬទេកូនបាទកូនទានាំគ្នាចុះហែលទឹកលេងកំសាន្តបាទវារត់ឆ្លេឆ្លាហៅកូននៅមាត់ត្រពាំងបាទមេមាន់បារម្ភខ្លាំងណាស់ខ្លាចកូនលងទឹកកូនទាលេងទឹកស្កប់ស្កល់ដល់ពេលប្រលប់នាំគ្នាឡើងមកត្រសល់ក្រោមស្លាប់មេពេលណាកូនដើរបែកឆ្ងាយពីគ្នាមេមាន់ហៅកូនឲ្យមកជុំគ្នាវិញបាទតើកូនសម្រេចចិត្តយកលបាស់ណាមួយជាលបាស់លេខរៀងទី4បាទណាមេមាន់បណ្ដាកូនរកចំណីក្នុងទីធ្លាបាទអញ្ចឹងកាលណាកូនដើររកចំណីកាលណាកូនទៅបែកខ្ញែកឆ្ងាយពីគ្នាមេមាន់ច្បាស់ជាបារម្ភណាអញ្ចឹងមេមាន់នឹងហៅកូនឲ្យមកជុំគ្នាព្រោះខ្លាចកូនមានគ្រោះថ្នាក់អញ្ចឹងលោកគ្រូគិតថាកូនបានគិតឃើញណាអញ្ចឹងនេះគឺជាលបាស់ទី4ពេលណាកូនដើរបែកឆ្ងាយពីគ្នាមេមាន់ហៅកូនឲ្យមកជុំគ្នាវិញបាទអញ្ចឹងលោកគ្រូដាក់លេខ4នៅលបាស់នេះណាកូនណាបាទអញ្ចឹងលេខ4លបាស់ទី4បាទយើងរកឃើញលបាស់ទី4ហើយអញ្ចឹងយើងបន្តរកលបាស់ដែលលេខមានលេខរៀងទី5ពេលណាកូនដើរបែកឆ្ងាយពីគ្នាមេមាន់ហៅកូនឲ្យមកជុំគ្នាវិញបាទតើបន្តពីខ្លឹមសារនេះទៅគឺលបាស់ណាមួយបាទណាកូនមើលយើងនៅសល់1 2 3 4 5យើងនៅសល់5ទៀតទេណាពេល1វានាំកូនដល់មាត់ត្រពាំងទឹកណាកូនទានាំគ្នាចុះហែលទឹកលេងកំសាន្តវារត់ឆ្លេឆ្លាហៅកូននៅមាត់ត្រពាំងមេមាត់បារម្ភខ្លាំងណាស់ខ្លាចកូនលង់ទឹកនឹងកូនទាលេងទឹកស្កប់ស្កល់ដល់ពេលប្រលប់នាំគ្នាឡើងមកត្រសល់ក្រោមស្លាប់មេបាទលបាស់ណាមួយជាលបាស់លេខរៀងទី5បាទលោកគ្រូគិតថាកូនបានគិតរួចរាល់ហើយណាអញ្ចឹងលោកគ្រូគិតថាលបាស់មួយនេះណាកូនណាបាទពេល1វានាំកូនដល់មាត់ត្រពាំងទឹកបាទបាទដើររកចំណីដើររកចំណីទៅនៅថ្ងៃមួយគឺទៅដល់មាត់ត្រពាំងទឹកអញ្ចឹងលបាស់មួយនេះគឺលេខរៀងទី5បាទណាលេខរៀងទី5បាទអញ្ចឹងកូនទាំងអស់គ្នាតើយកលបាស់លេខរៀងទី5ដោយលោកគ្រូដែរឬទេកូនបាទណាអញ្ចឹងពេលដែលទៅដល់មាត់ត្រពាំងទឹកយ៉ាងម៉េចទាកាលណាឃើញទឹកចូលចិត្តទឹកអីកូនបាទកូនទាចូលចិត្តទឹកណាអាចជាហែលទឹកលេងកំសាន្តដូច្នេះតើលបាស់ទី6ជាលបាស់ណាមួយលេខរៀងទី6កូនបាទណានៅក្បែរគ្នានឹងតែម្ដងកូនទានាំគ្នាចុះហែលទឹកលេងកំសាន្តបាទទៅដល់កន្លែងទឹកហើយកូនទាណាហែលទឹកលេងកំសាន្តណាកូនណាអញ្ចឹងនេះគឺជាលបាស់លេខរៀងទី5 6បាទលោកគ្រូដាក់លេខ6នៅទីនេះបាទនៅពេលដែលកូនចុះហែលទឹកតើមេមាន់យ៉ាងម៉េចដែរកូនបាទយើងនឹងរកលបាស់ទី7ណាកូនណាមេមាន់មានការភ័យខ្លាចដែរឬទេកូនបាទបារម្ភខ្លាចកូនលង់ទឹកណាអញ្ចឹងកូនមើល
តើរបស់លេខណាមួយជាលេខរៀងទី7បាទកូនមើលយើងនៅសល់1 2 3បាទនៅសល់3ណាវារត់ឆ្លេះឆ្លាស់ហើយកូននៅមាត់ត្រពាំងមេមន់បារម្ភខ្លាំងណាស់ខ្លាចកូនលង់ទឹកណាកូនទាលេងទឹកស្កប់ស្កល់ដល់ពេលប្រលប់នាំគ្នាឡើងមកត្រសល់ក្រោមស្លាប់មេបាទអញ្ចឹងតើវារត់ឆ្លេះឆ្លាមុនឬក៏វាបារម្ភមុនកូនពីរបស់នេះបាទក្នុងចិត្តវាបារម្ភណាមែនទេកូនបារម្ភហើយទើបវាអាចរត់ឆ្លេះឆ្លាណាដើម្បីហៅកូនដូច្នេះបន្តពីខ្លឹមសារទី6គឺរបស់មួយនេះគឺលេខរៀងទី5 7បាទអញ្ចឹងលោកគ្រូដាក់លេខ7បាទនេះគឺជារបស់ទី7ណាមេមន់បារម្ភខ្លាំងណាស់ខ្លាចកូនលងទឹកបាទកាលណាបារម្ភហើយធ្វើសកម្មភាពអីកូនបាទវារត់ឆ្លេះឆ្លាហៅកូននៅមាត់ត្រពាំងបាទគឺវារត់ឆ្លេះឆ្លាហៅកូននៅមាត់ត្រពាំងណាភ័យណាស់អញ្ចឹងនេះគឺជារបស់ទី5ទី8បាទលោកគ្រូដាក់លេខរៀងទី8នៅរបស់មួយនេះបាទបាទយើងបានអស់ហើយនៅសល់តែមួយនេះទេដូច្នេះរបស់មួយនេះគឺលេខរៀងទីប៉ុន្មានកូនបាទគឺលេខរៀងទី5 9ណាកូនណាបាទអញ្ចឹងយើងបានបំពេញរបស់នេះគ្រប់គ្រាន់អស់ហើយបាទអញ្ចឹងកូនសង្កេតមើលឡើងវិញមើលហើយកូនអានខ្លឹមសារឡើងវិញតាមលំដាប់នៃរបស់នេះមើលថាអាចស្ដាប់បានដែរឬទេតោះកូនអានជាមួយលោកគ្រូហើយកូនអបាញ់មិញកូនដាក់លេខរៀងក្នុងប្រអប់ដែលលោកគ្រូឲ្យគិតសារល្បងនោះតើកូនធ្វើបានត្រឹមត្រូវដែរឬទេកូនមានខ្វះចន្លោះកន្លែងណាដែរឬអត់បាទតោះលោកគ្រូសង្ឃឹមថាកូនធ្វើបានត្រឹមត្រូវណាកូនណាព្រោះអត្ថបទនេះខ្លឹមសារវាងាយនឹងយល់ងាយនឹងស្ដាប់បានទេតែឡើយកូនអានជាមួយលោកគ្រូមើលយើងត្រូវអានលេខរៀងទី1ជាមុនសិនបន្ទាប់មកយើងអានលេខរៀងទី2លេខរៀងទី3បន្តតើបានជាខ្លឹមសាររឿងមួយក្បោះក្បាយដែរឬទេបាទតោះកូនអានជាមួយលោកគ្រូបាទរឿងមេមន់នឹងកូនទាណាកូនណាមានមេមន់មួយក្រាបពងទាបាទដល់ពេលកូនញាស់មេមន់នាំកូនចុះមកដីបាទមេមន់បណ្ដាលកូនរកចំណីក្នុងទីធ្លាបាទតើរបស់ទី4បាទពេលណាកូនដើរបែកឆ្ងាយពីគ្នាមេមន់ហៅកូនឲ្យមកជុំគ្នាវិញបាទរបស់ទី5ណាពេលមួយវានាំកូនដល់មាត់ត្រពាំងទឹកបាទរបស់ទី6កូនទានាំគ្នាចុះហែលទឹកលេងកំសាន្តបាទមេមន់បារម្ភខ្លាំងណាស់ខ្លាចកូនលង់ទឹកបាទទី8គឺវារត់ឆ្លេះឆ្លាហៅកូននៅមាត់ត្រពាំងបាទកូនទាលេងទឹកស្កប់ស្កល់ដល់ពេលប្រលប់នាំគ្នាឡើងមកត្រសល់ក្រោមស្លាប់មេបាទមេមន់ខឹងណាស់ស្ដីបន្ទោសហើយបង្ខំកូនឲ្យចូលក្នុងសំបុកវិញបាទយ៉ាងម៉េចដែរកូនតើខ្លឹមសាររបស់វាស្ដាប់បានដែរឬទេលំដាប់លំដោយដែរឬទេហើយកូនទាំងអស់គ្នាកូនរៀបបានត្រឹមត្រូវដាក់លេខបានត្រឹមត្រូវដែរឬទេកូនបាទលោកគ្រូសង្ឃឹមថាកូនដាក់លេខបានត្រឹមត្រូវណាហើយសូមអបអរសាទរកូនទាំងអស់គ្នាកូនទាំងឡាយណាដែលដាក់លេខបានត្រឹមត្រូវកូនពិតជាពូកែមែនបាទអរគុណអញ្ចឹងលំហាត់ចំណុចកររបស់យើងណាចាប់សពគ្រប់ហើយយើងបានដាក់លេខនៅក្នុងប្រអប់តាមបំរាប់ប្រធានរួចរាល់ហើយដូច្នេះយើងចូលដល់លំហាត់ចំណុចខបាទកូនមើលលំហាត់ចំណុចខតើគេឲ្យយើងធ្វើអ្វីបាទនៅចំណុចខនេះគេឲ្យយើងធ្វើអ្វីកូនកូនអាចអាននៅក្នុងសៀវភៅកូនក៏បានណាកូនណាព្រោះលោកគ្រូយកចេញពីក្នុងសៀវភៅមកទេតោះឥឡូវកូនអានជាមួយលោកគ្រូលើក្តារខៀនណាកូនណាខចូលសរសេររឿងនេះឲ្យត្រូវតាមលំដាប់លំដោយនៃព្រឹត្តិការណ៍បានម្ដងទៀតខចូលសរសេររឿងនេះឲ្យត្រូវតាមលំដាប់លំដោយនៃព្រឹត្តិការណ៍បាទអញ្ចឹងបានន័យថាលំហាត់ខកូនធ្វើអ្វីកូនបាទគឺយើងសរសេររឿងមេមន់និងកូនទានឹងឡើងវិញឲ្យត្រឹមត្រូវតាមលំដាប់លំដោយបានន័យថានេះដែលយើងបានរៀបបង់លេខអបាញ់មិញនេះណាដោយសារលបះទាំងអស់នេះវាមិននៅតាមលំដាប់លំដោយនៃលេខរៀងទេអញ្ចឹងក្រោយពីកូនបានគិតរួចហើយបង់លេខរួចហើយគឺយើងត្រូវសរសេរឡើងវិញតាមលំដាប់លំ
លំដោយដូច្នេះមានន័យថាយ៉ាងម៉េចកូនកូនត្រូវសរសេរខ្លឹមសារនៃលបាស់ទីប៉ុន្មានមុនហើយបន្ទាប់មកសរសេរខ្លឹមសារនៃលបាស់ទីប៉ុន្មានទៀតបាទចឹងបានន័យថាកូនត្រូវសរសេរខ្លឹមសារនៃលបាស់ទី1ជាមុនបន្ទាប់មកកូនសរសេរខ្លឹមសារលបាស់ទី2ទី3 4 5 6អីចឹងហោហែណាកូនណាតោះឥឡូវយើងចូលរួមសរសេរទាំងអស់គ្នាជាមួយលោកគ្រូដូច្នេះតើយើងត្រូវសរសេរយ៉ាងម៉េចណាកូនណាចឹងលំហាត់ខនេះចម្លើយរបស់វាណាកូនណាចឹងលោកគ្រូសុំសរសេរចម្លើយបាទចម្លើយបាទចម្លើយលំហាត់ខលោកគ្រូបន្តបន្តិចសិនចឹងកូនអាចចាប់ដើមសរសេរបណ្ដាបណ្ដាបានណាបាទចឹងយើងសរសេរជាមួយគ្នាចឹងយើងសរសេរលបាស់ទី1មុនណាកូនណាលបាស់ទី1យើងថាម៉េចមានមេមន់1ក្រាពងទាបាទចាយើងសរសេរកូនមានមេមន់1មេមន់1ក្រាពងទាបាទគឺជាលបាស់ទី1បន្តមកទៀតយើងត្រូវសរសេរខ្លឹមសារលបាស់ទី2លបាស់ទី2ថាម៉េចកូនដល់ពេលកូនញាស់មេមន់នាំកូនចុះមកដីបាទសេះបន្តគ្នាមកដល់ពេលដល់ពេលកូនញាស់បាទមេមន់នាំកូនចុះមកដីមេមន់នាំកូនចុះមកដីបាទតាបន្តមកទៀតយើងសរសេរក្រុមសារលបាស់ទី3បាទលបាស់ទី3យើងគឺមេមន់បណ្ដាកូនរកចំណីក្នុងទីធ្លាមេមន់បណ្ដាកូនរោគចំណីក្នុងទីធ្លាបាទរោគចំណីក្នុងទីធ្លាបាទបន្ទាប់ពីលបាស់ទី3គឺយើងសេះលបាស់ទី4នេះណាកូនណាពេលណាកូនដើរបែកឆ្ងាយពីគ្នាមេមាន់ហៅកូនឲ្យមកជុំគ្នាវិញបាទពេលណាកូនដើរបែកឆ្ងាយពីគ្នាកូនដើរបែកឆ្ងាយពីគ្នាមេមន់ហៅកូនមេមន់ហៅកូនឲ្យមកជុំគ្នាវិញឲ្យមកជុំគ្នាវិញបាទតាយើងសេះដល់លបាស់ទីប៉ុន្មានហើយកូនបាទលបាស់ទី4ហើយអញ្ចឹងយើងបន្តចូលលបាស់ទី5ពេល1វានាំកូនដល់មាត់ត្រពាំងទឹកបាទពេល1ពេល1វានាំកូនវានាំកូនដល់មាត់ត្រពាំងទឹកបាទពេល1វានាំកូនដល់មាត់ត្រពាំងទឹកបាទបន្ទាប់ពីដល់មាត់ត្រពាំងទឹកគឺលបាស់ទី6កូនទានាំគ្នាចុះហែលទឹកលេងកំសាន្តបាទកូនទានាំគ្នាចុះហែលទឹកលេងកំសាន្តបាទលេងកំសាន្តបាទតើយើងចូលលបាស់ទី7កាលណាកូនលេងទឹកមេមាន់បារម្ភខ្លាំងណាស់ខ្លាចកូនលង់ទឹកបាទមេមាន់បារម្ភខ្លាំងណាស់ខ្លាចកូនលង់ទឹក
ហើយកូនលងទឹកបាទអញ្ចឹងបន្តមកទៀតគឺរបស់ទី8វារត់ឆ្លេឆ្លាហៅកូននៅមាត់ត្រពាំងបាទវារត់ឆ្លេឆ្លាហៅកូននៅមាត់ត្រពាំងបាទបន្តមកទៀតយើងដល់លបះទី9បាទកូនទាលេងទឹកស្កប់ស្កល់ដល់ពេលប្រលប់នាំគ្នាឡើងមកត្រសល់ក្រោមស្លាប់មេបាទកូនទាលេងទឹកស្កប់ស្កល់កាប់ស្កលដល់ពេលប្រលប់ដល់ពេលប្រលប់នាំគ្នាឡើងមកនាំគ្នាឡើងមកត្រសល់ក្រោមស្លាប់មេរសលក្រោមស្លាប់មេបាទរបស់ចុងក្រោយគឺរបស់ទី10មេមន់ខឹងណាស់បាទមេមន់ខឹងណាស់មេមន់ខឹងណាស់បាទស្ដីបន្ទោសស្ដីបន្ទោសហើយបង្ខំកូនបងខំកូនឲ្យចូលឲ្យចូលក្នុងសំបុកវិញបាទយ៉ាងម៉េចដែរកូនកូនបានសរសេររួចរាល់ហើយឬនៅបាទលោកគ្រូសង្ឃឹមថាកូនបានសរសេររួចរាល់ហើយណាតោះឥឡូវយើងអានខ្លឹមសារនៃចម្លើយរបស់យើងជាមួយលោកគ្រូទាំងអស់គ្នាណាកូនចាំឡើយមានមេមន់មួយក្រាបពងទាដល់ពេលកូនញាស់មេមន់នាំកូនចុះមកដីមេមន់បណ្ដាកូនរកចំណីក្នុងទីធ្លាពេលណាកូនដើរបែកឆ្ងាយពីគ្នាមេមន់ហៅកូនឲ្យមកជុំគ្នាវិញពេលមួយវានាំកូនដល់មាត់ត្រពាំងទឹកកូនទានាំគ្នាចុះហែលទឹកលេងកំសាន្តមេមន់បារម្ភខ្លាំងណាស់ខ្លាចកូនលងទឹកវារត់ឆ្លេឆ្លាហៅកូននៅមាត់ត្រពាំងកូនទាលេងទឹកស្កប់ស្កល់ដល់ពេលប្រលប់នាំគ្នាឡើងមកត្រសល់ក្រោមស្លាប់មេមេមន់ខឹងណាស់ស្ដីបន្ទោសហើយបង្ខំកូនឲ្យចូលក្នុងសំបុកវិញបាទអរគុណកូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះលំហាត់នៃមេរៀនយើងមានចំណុចកនិងចំណុចខយើងបានធ្វើរួចរាល់ហើយបាទអរគុណកូនដែលបានចូលរួមក្នុងការរៀនសូត្របាទបន្ទាប់ពីយើងបានធ្វើកិច្ចការណាលំហាត់កលំហាត់ខរួចហើយដូច្នេះលោកគ្រូមានកិច្ចការមួយទៀតឲ្យកូនធ្វើនៅផ្ទះណាកូនណានេះគឺជាកិច្ចការផ្ទះបាទដែលកូនត្រូវធ្វើវាជាលំហាត់មួយណាឲ្យលោកគ្រូដាក់នៅត្រង់នេះកូនណាកិច្ចការផ្ទះបាទលំហាត់នេះគឺជាកិច្ចការផ្ទះណាកូនណាកិច្ចការផ្ទះលោកដាក់កិច្ចការផ្ទះបន្តិចសិនបាទកិច្ចការផ្ទះបាទកិច្ចការផ្ទះបាទកិច្ចការផ្ទះនេះគឺជាលំហាត់អញ្ចឹងសូមកូនអានកិច្ចការផ្ទះជាមួយលោកគ្រូណាកូនណាតើលំហាត់កិច្ចការផ្ទះកូនធ្វើអ្វីលំហាត់ចូលអានលបះខាងក្រោមរួចដាក់លេខក្នុងប្រអប់ខាងមុខលបះឲ្យបានត្រឹមត្រូវតាមលំដាប់ព្រឹត្តិការណ៍នៃរឿងបាទអញ្ចឹងគឺដូចគ្នានឹងមេរៀនត្រង់ចំណុចករបស់យើងណាកូនណាលំហាត់មួយនេះគឺលោកគ្រូចង់ឲ្យដូចនឹងលំហាត់កណាកូនបាទម្ដងទៀតចូលអានលបះខាងក្រោមរួចដាក់លេខក្នុងប្រអប់
ខាងមុខលបះឲ្យបានត្រឹមត្រូវតាមលំដាប់ព្រឹត្តិការណ៍នៃរឿងបាទអញ្ចឹងលបះលោកគ្រូមាន1 2 3 4 5 6និង7ដោយឡែកលេខ7លោកគ្រូដាក់រួចរាល់ហើយណាអញ្ចឹងនៅសល់តែ6ប្រអប់ទេដែលកូនត្រូវពិនិត្យខ្លឹមសាររួចហើយកូនដាក់លេខរៀងពី1ដល់5 6បាទដាក់នៅក្នុងប្រអប់ខាងមុខនេះណាកូនណាបាទអរគុណអញ្ចឹងខ្លឹមសារមេរៀនយើងដល់ទីបញ្ចប់ហើយលោកគ្រូសូមផ្ដាំកូនកុំភ្លេចជាយមធ្វើកិច្ចការនេះឲ្យលោកគ្រូយើងនឹងចំណាយនៅម៉ោងក្រោយណាកូនណាបាទហើយកូនចូលរួមធ្វើកិច្ចការដែលលោកគ្រូអ្នកគ្រូរបស់កូននៅសាលារៀនបានផ្ដល់ឲ្យកូនជាប្រចាំផងបាទធ្វើការងារផ្សេងផ្សេងដែលលោកឪពុកអ្នកម្ដាយរបស់កូនមានធុរៈផ្សេងផ្សេងកូនជួយគាត់ណាកូនបាទហើយសូមកូនយកចិត្តទុកដាក់ណាការរៀនសូត្រលើមុខវិជ្ជាផ្សេងផ្សេងទៀតណាកូនណាបាទអានសរសេរណាឬក៏លំហាត់ចំណោទអីព្យាយាមគិតព្យាយាមធ្វើព្យាយាមរៀនសូត្របាទយកចិត្តទុកដាក់រឿងអនាម័យបាទសម្អាតដៃរបស់កូនឲ្យបានញឹកញាប់ជាមួយនឹងសាប៊ូអាល់កុលជែលណាកូនបាទលោកគ្រូសង្ឃឹមថាកូនទាំងអស់គ្នាណានឹងរៀនសូត្របានពូកែមានសុខភាពល្អយើងនឹងជួបគ្នានៅខ្លឹមសារបន្តបន្ទាប់ទៀតបាទអញ្ចឹងមេរៀនភាសាខ្មែររបស់លោកគ្រូណាថ្នាក់ភាសាខ្មែរថ្នាក់ទី6មេរៀនទី2ក្តីសង្ឃឹមរបស់កុមារសំណេរការរៀបព្រឹត្តិការណ៍រឿងតាមលំដាប់នៅពេលនេះសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណជម្រាបលា